នេះបងប្អូនចង់បានស្បែកមុខតឹងម៉ត់អាឡូងមានសំណើមមានជីវិតជីវ៉ាបែបនេះអត់មានស្នាមអត់មានមុនអត់មានបញ្ហាជាំអាចរុយហើយស្បែកមុខហាប់តឹងណែនណាជួយពន្យាភាពចាស់ចង់បានអត់ខ្ញុំជឿថាបងប្អូនចង់បានប៉ុន្តែដោយសារតែកន្លងមកបងប្អូនជ្រើសរើសផលិតផលអត់ត្រូវនឹងស្បែកមុខអានឹងចំណុចទី1ចំណុចទី2បងប្អូនខ្លះក៏ត្រូវជាមួយនឹងផលិតផលសុទ្ធដែរប៉ុន្តែផលិតផលសុទ្ធខ្លះបងប្អូនត្រូវចាំថាស្បែកមុខបងប្អូនមានបញ្ហាជាំអាចរុយដែលជាចាក់រឹសចេញពីស្រទាប់ស្បែកខាងក្នុងមកដែលពិបាកក្នុងការព្យាបាលណាដាក់ផលិតផលមុំមុំអត់អង្គើឯងអញ្ចឹងផលិតផលសុទ្ធខ្លះវាជាផលិតផលបំពន់ ingredient របស់វាគឺកម្រិតស្រាលមែនទែនដែលមិនមែនជា ingredient សកម្មទៅលើស្បែកមុខអ្នកដែលគាត់មានបញ្ហាជាំអាចរុយគឺនៅពេលដែលប្រើទៅគឺពិបាកក្នុងការព្យាបាលណាចាទោះបីអត់ធ្មត់មួយឆ្នាំពីរឆ្នាំបីឆ្នាំក៏ស្បែកមុខរបស់គាត់គឺនៅតែប៉ុណ្្នឹងវាអត់មានថមថយទៅណាអញ្ចឹងបងប្អូនសាកមកប្រើជាមួយមេវីតាមីនខ្មៅបូកជាមួយនឹងសេរ៉ូម stem cell ខាងខ្ញុំបានណាជាសេរ៉ូម super stem cell ដែល ingredient របស់វាសុទ្ធតែ ingredient ល្អល្អចា ingredient មាន arbutin មាន niacinamide ហើយនឹងមាន ingredient ជាច្រើនទៀត stem cell ដែលចម្រាញ់ចេញពីកោសិកាដើមតូងសុករុក្ខជាតិបូកបន្ថែមជាមួយនឹងពពួក vitamin C ចា។